កូរ៉េខាងជើងកាន់តែបដិញ្ញាចិត្តបន្តកម្មវិធីនុយក្លេអ៊ែរបន្ទាប់ពីឃើញអ៊ីរ៉ង់ត្រូវគេវាយរបបកូរ៉េខាងជើងបានតាមដានយ៉ាងយកចិត្តទុកដាក់បំផុតស្ដីពីស្ថានភាពនៅអ៊ីរ៉ង់ដែលស្ថានីយនុយក្លេអ៊ែរត្រូវបានអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបាញ់ប្លង់គ្រាប់វាយកំទេចកាលពីចុងសប្តាហ៍កន្លងទៅស្ថានភាពនេះបានញ៉ាំងការបដិញ្ញាចិត្តរបស់របបដឹកនាំកូរ៉េខាងជើងឲ្យកាន់តែខ្លាំងថានឹងបន្តកម្មវិធីផលិតសពវុធនុយក្លេអ៊ែរដើម្បីការពារខ្លួនរបបដឹកនាំកូរ៉េខាងជើងបានខំប្រឹងអភិវឌ្ឍផលិតគ្រឿងសព្វវុធនុយក្លេអ៊ែរមហាប្រល័យដោយលួចលាក់ខុសច្បាប់តាំងតែពីឆ្នាំ1990មកម្លេះសម្រាប់របបផ្ដាច់ការនេះអាវុធប៉ារ៉ាម៉ាណូគឺជាមហាកំផែងការពារដ៏រឹងមាំមិនឲ្យសហរដ្ឋអាមេរិកចូលមកវាយប្រហារផ្ដួលរំលំបានទ្រឹស្ដីយល់ឃើញរបស់កូរ៉េខាងជើងបានបញ្ជាក់ឲ្យឃើញជាក់ច្បាស់តាមរយៈអ្វីដែលបានកាត់ឡើងថ្មីៗនេះនៅអ៊ីរ៉ង់សម្រាប់ព្យុងយ៉ាងការដែលសហរដ្ឋអាមេរិកហ៊ានវាយបាញ់ប្លង់មីស៊ីលទម្លាក់គ្រាប់ទៅលើអ៊ីរ៉ង់ក៏ព្រោះតែអ៊ីរ៉ង់នៅមិនទាន់មានអាវុធនុយក្លេអ៊ែរបើអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ែរមកគំរាមតបវិញម្លេះក៏សហរដ្ឋអាមេរិកមិនវាយប្រហារអ៊ីរ៉ង់ដែរដោយឡែកកូរ៉េខាងជើងវិញគឺមានក្បាលគ្រាប់នុយក្លេអ៊ែរចំនួនជាង50គ្រាប់រួចហើយកូរ៉េខាងជើងក៏មានមីស៊ីលចម្ងាយឆ្ងាយដែលអាចរត់ដល់ទឹកដីអាមេរិកដែរអាវុធទាំងនេះគឺជាអំណាងដើម្បីកម្លាស់សត្រូវដែលចង់កំចាយកូរ៉េខាងជើងតាំងតែពីដើមមកការចរចារវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកតែងតែបានផ្ដោតកម្មវត្ថុជាអាទិភាពចម្បងទៅលើការរំសាយកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានន័យថាសហរដ្ឋអាមេរិកបានព្យាយាមចរចាដើម្បីចាប់បង្ខំឲ្យកូរ៉េខាងជើងបោះបង់ចោលទាំងស្រុងនូវគ្រឿងសព្វវុធនុយក្លេអ៊ែរតែចាប់ពីពេលនេះទៅគេប្រហែលមិនអានទៅរកហេតុផលអ្វីមកបញ្ជូនកូរ៉េខាងជើងឲ្យបោះបង់អាវុធនុយក្លេអ៊ែរបានឡើយព្រោះកូរ៉េខាងជើងទើបតែបានឃើញច្បាស់នឹងភ្នែកនៅអ៊ីរ៉ង់ថាបើមិនមានអាវុធនុយក្លេអ៊ែរវាគ្រោះថ្នាក់កម្រិតណាលើពីផលវិបាកដែលកើតឡើងនៅតំបន់ដាំបូផអន្តរកម្មរបស់អាមេរិកដែលបានទម្លាក់គ្រាប់កំទេចទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់បានធ្វើឲ្យកូរ៉េខាងជើងបដិញ្ញាចិត្តកាន់តែខ្លាំងឡើងថានឹងបន្តពង្រឹងកម្មវិធីផលិតសព្វវុធមហាប្រល័យនេះគ្មានថ្ងៃបោះបង់ចោលសហរដ្ឋអាមេរិកផ្ទាល់ខ្លួនឯងក៏ត្រូវតែពិចារណារិះរកយុទ្ធសាស្ត្រការទូតភ្លឺថ្មីផ្សេងទៀតប្រមួយនឹងភាពក្អូរអឹបព្រំជំហួនរបស់សាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េ